ជាមកវត្តជួតនារាមដើម្បីធ្វើទានរក្សាសិលនិងភាវនាតែជាទូនាទីរបស់ឧបាសកឧបាសិកាទេយុទេយិកានៅក្នុងព្រះពុទ្ធសាសនារបស់យើងថ្ងៃនេះជាថ្ងៃប្រហោះ15កើតហើយផលគុណឆ្នាំរកាណបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី1ខែមីនាឆ្នាំ2018ជាថ្ងៃថ្មីជាខែថ្មីហើយពេលវេលាចេះតែកន្លងផុតទៅអាយុជីវិតរបស់យើងឬក៏អ្វីៗនៅក្នុងលោកនេះក៏ប្រែប្រួលកន្លងផុតទៅដែរពីក្មេងទៅចាស់ពីចំណាត់ទៅអានពីជាទៅឈឺឯជាដើមតែញាតិញោមពុទ្ធបរិស័ទមិនបណ្ដោយពេលវេលាឲ្យកន្លងផុតទៅទទេទទេដោយសង្គើយទៅងើយកន្តើយមិនធ្វើអំពើបុណ្យមិនធ្វើអំពើល្អមិនសន្សំនៅសេចក្តីសុខសម្រាប់ខ្លួនក្រុមគ្រួសារនិងសង្គមជាតិរបស់ខ្លួនគឺខំប្រឹងទាំងកាយទាំងចិត្តទាំងវាចាដើម្បីធ្វើយ៉ាងណាធ្វើបុណ្យខ្លួនឯងផងហើយនឹងផ្សាយបុណ្យកុសលជូនទៅដល់អ្នកដទៃផងជាពិសេសគឺបុព្វការីជូនរបស់ញាតិញោមគ្រប់គ្រប់គ្នាមិនដែលភ្លេចទោះបីបុណ្យតិចបុណ្យច្រើនបុណ្យធំបុណ្យតូចនៅទីណាក៏ដោយការបាត់ធ្វើបុណ្យហើយញាតិញោមតែងតែប្រមូលបុណ្យកុសលទៅជូនទៅដល់បុព្វការីជូនមានមេត្តាបៃតាជីដូនជីតាស្វាមីភរិយាញាតិកាទាំង7សន្តានជាដើមនោះអញ្ចឹងទោះបីជាអស់លោកទាំងអស់នោះស្លាប់បាត់បង់ជីវិតលាចាកយើងជាយូរឆ្នាំយ៉ាងណាក៏ដោយហាក់បីដូចជាគាត់រស់នៅជាមួយយើងយើងរស់នៅជាមួយគាត់ពីព្រោះយើងមិនបំភ្លេចគាត់មួយនាទីណាឡើយនៅផ្ទះក៏ឃើញគាត់នៅវត្តក៏ឃើញគាត់នៅទីណាក៏នៅឃើញគាត់ជាពិសេសគឺថាពេលដែលយើងធ្វើបុណ្យនឹងឯងគឺមិនដែលបំភ្លេចគាត់ឡើយនេះហើយជាប្រពៃណីទំនៀមទម្លាប់អ្នកកាន់ព្រះពុទ្ធសាសនារបស់យើងដែលយើងរស់នៅជាមួយគ្នាជានិច្ច
តែងតែជួយតែងតែរក្សាការពារដល់គ្នានឹងគ្នាតាមលទ្ធភាពដែលយើងអាចធ្វើទៅបានថ្ងៃនេះខ្ញុំប្រកាសណាធម្មភាពបានចុះមកក៏ពីញាតិញោមជជែកអំពីបញ្ហាសុខទិសបញ្ហាសុខទិសទៅតតងទៅនឹងមេដឹកនាំតតងទៅនឹងអ្នកដែលដើរតាមគេគឺមេដឹកនាំគឺសំដៅយកស្ថាប័ន3ខ្ញុំណាទីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិតុលាការតនីតិបញ្ញត្តិគឺសំដៅយករដ្ឋសភានិងព្រឹទ្ធសភាគឺនីតិប្រតិបត្តិគឺសំដៅយករដ្ឋាភិបាលហើយនីតិតុលាការគឺសំដៅយកស្ថាប័នតុលាការប្រទេសណាដែលមានដតិប្រជាធិបតេយ្យគឺស្ថាប័នទាំងអស់នឹងមានអំណាចឯករាជ្យគឺថាអាចសម្រេចចិត្តទៅតាមការងារដែលគេមើលទៅឃើញថាជាផលប្រយោជន៍សម្រាប់ប្រទេសជាតិទាំងមូលមិនមែនជាផលប្រយោជន៍សម្រាប់ក្រុមសម្រាប់បកណាមួយគឺជាផលប្រយោជន៍សម្រាប់ជាតិអញ្ចឹងអស់លោកនៅក្នុងហ្នឹងគឺធ្វើការដើម្បីប្រយោជន៍ជាតិទាំងមូលប្រយោជន៍សង្គមទាំងមូលដូចជាសហរដ្ឋអាមេរិកអញ្ចឹងបើប្រធានាធិបតីចង់ធ្វើអីការងារខ្លះគាត់អាចធ្វើបានដោយខ្លួនគាត់ដោយខុទ្ទកាល័យរបស់គាត់ប៉ុន្តែការងារផ្សេងផ្សេងទៀតជាច្រើនគឺតរតែមានការយល់ព្រមអំពីស្ថាប័នរដ្ឋសភាស្ថាប័នតុលាការនិងបង្គាប់ធ្វើការដែរដូចជារឿងប្រធានាធិបតីដូណាល់ត្រាំគាត់ចង់ធ្វើជញ្ជាំងការពាររវាងប្រទេសមិចស៊ីកូនិងប្រទេសអាមេរិកជាគោលនយោបាយរបស់គាត់គាត់ធ្វើឲ្យបានប៉ុន្តែមុននឹងធ្វើនឹងត្រូវជជែកគ្នាច្រើននៅក្នុងរដ្ឋសភានឹងតើត្រូវធ្វើឬក៏អត់អញ្ចឹងណាញោមអញ្ចឹងมันអាចធ្វើបានដោយងាយងាយដោយស្រួលស្រួលព្រោះស្ថាប័ននីមួយមួយមានភាពឯករាជ្យគិតអំពីខាតគិតអំពីចំណេញធ្វើទៅបានអីมันធ្វើទៅបានអីគ្រប់ច្រកល្ហកជ្រៅរះបានគេយល់ត្រូវធ្វើឬក៏មិនធ្វើតែបើប្រទេសណាដែលមានស្ថាប័ននឹងដែរតែស្ថាប័ននឹងមិនឯករាជ្យស្ថាប័ននឹងស្ដាប់តែនាយករដ្ឋមន្ត្រីស្ដាប់តែរដ្ឋាភិបាលព្រោះរដ្ឋាភិបាលមានកភ្លើងរដ្ឋាភិបាលមានអំណាចគ្រប់យ៉ាងទាំងអស់គ្រប់ដណ្ដប់ទៅលើរដ្ឋសភាព្រឹទ្ធសភាគ្រប់ដណ្ដប់ទៅលើតុលាការគ្រប់ដណ្ដប់ទៅលើព្រះមហាក្សត្រស្ថាប័នទាំងអស់នោះមិនអាចធ្វើការឯករាជ្យបានទេគឺថាធ្វើយ៉ាងណាសម្របទៅតាមតែរដ្ឋាភិបាលចង់យ៉ាងណាគឺធ្វើអញ្ចឹងអធានបកាយអធានមាត់បើបកាយត្រូវគេសម្លាប់ត្រូវគេចាប់ដាក់គុក
អីជាដើមឬក៏ត្រូវគេជាបញ្ហាមួយសម្រាប់យើងទាំងអស់គ្នាជាបញ្ហាប្រទេសជាតិជាបញ្ហាយើងទាំងអស់គ្នាដែលយើងមានប្រសាសន៍អំបានមិញហ្នឹងគឺថាជាបញ្ហារបស់យើងទាំងអស់គ្នាអ្នកដឹកនាំត្រូវការពលរដ្ឋពលរដ្ឋត្រូវការអ្នកដឹកនាំហើយនៅក្នុងប្រទេសដែលមានរដ្ឋាភិបាលតៃគឺប្រជាជនមានអំណាចអំណាចអាចនិយាយអាចធ្វើការអាចប្រជុំអាចពិភាក្សាដើម្បីដាស់តឿនក្រើនរំលឹកមេដឹកនាំនឹងកុំឲ្យធ្វើខុសកុំឲ្យដើរផ្លូវខុសឬក៏យើងទៀមទានៅអ្វីមួយដើម្បីប្រយោជន៍របស់យើងយើងមើលទៅថាมันឃើញបានប្រយោជន៍របស់យើងយើងទៀមទាក៏ដូចជាធ្វើបាតុកម្មគឺជាការងារមួយស្របច្បាប់អាចជាការងារមួយមានតម្លៃបំផុតនៅក្នុងសង្គមដែលមានដតិជាតវតៃគឺដូចជាសហរដ្ឋអាមេរិកនៅក្នុងទស្សវត្ស50 60ពីជាដើមកែប្រែប្រទេសបានដោយសារបាតកម្មនឹងឯងបាតកម្មទាមទារសិទ្ធិសេរីភាពសម្រាប់នារីនារីមិនមានសិទ្ធិសេរីភាពនៅក្នុងការធ្វើការខាងក្រៅផ្ទះមិនមានសិទ្ធិសេរីភាពក្នុងការបោះឆ្នោតជាដើមហើយជនជាតិស្បែកខ្មៅមិនមានសិទ្ធិស្មើនឹងជនជាតិស្បែកសអញ្ចឹងការកែប្រែទាំងអស់ដោយសារបាតកម្មណាញោមហើយបាតកម្មត្រូវគេសម្លាប់ត្រូវគេចាប់ដាក់គុកត្រូវគេធ្វើបាបគ្រប់បែបយ៉ាងដុតផ្ទះដុតសម្ភារៈទ្រព្យសម្បត្តិឲ្យផ្សេងផ្សេងចេះតែបាត់បង់ជួនកាលក៏បាត់បង់អាយុជីវិតនឹងជាច្រើនបងទើបប្រទេសជាតិទាំងកែប្រែទោះបីយើងមានច្បាប់មានទម្លាប់ត្រឹមត្រូវអីយ៉ាងណាក៏ដោយក៏ត្រូវមានការតស៊ូលះបង់រហូតដល់អាយុជីវិតទើបអនុវត្តច្បាប់នឹងបានប្រទេសណាក៏ដូចប្រទេសណាយល់ណាប៉ុន្តែប្រទេសដែលមានឯករាជ្យអាចារ្យការមិនមានប្រទេសណាឈ្លានពាននឹងវាមានផលប្រយោជន៍ទៀមទាទៅបានសម្រាប់ជោគជ័យនឹងងាយជាប្រទេសដែលมันមានឯករាជ្យភាពស្ថិតនៅក្រោមអាណានិគមបរទេសគឺគេទម្លាប់កាប់ចាក់គ្រប់បែបយ៉ាងទាំងអស់ហើយទីបំផុតយើងអាចអស់សង្ឃឹមឡើងតស៊ូបានទៅដល់គេតែម្ដងខ្ញុំហ្នឹងអញ្ចឹងហើយយើងជាខ្មែរសពថ្ងៃកំពុងតស៊ូទាមទារដើម្បីឲ្យមានសិទ្ធិសេរីភាពឲ្យមានលទ្ធិប្រជាធិបតេយ្យសម្រាប់ទាំងអស់គ្នាគឺថាអត្តប្រកាន់តអត្តប្រកាន់ពួកអត្តប្រកាន់ក្រុមណានេះគឺថាលទ្ធិជាតបតៃនេះសម្រាប់ប្រទេសយើងតែម្ដងថាយើងមានសិទ្ធិស្មើគ្នានៅក្នុងការឈរឈ្មោះបោះឆ្នោតមានសិទ្ធិស្មើគ្នាក្នុងការជ្រើសរើសមេដឹកនាំមានសិទ្ធិស្មើគ្នាក្នុងការបោះឆ្នោតអត់មានអ្នកណាមួយបំភ័យសម្លុតសម្លាប់ចាប់ដាក់គុកអីទេនឹងបានធ្វើឲ្យប្រទេសជាតិយើងនឹងប្រែប្រួលរីកចម្រើនសុខសន្តិភាពទៅបានញោមទាំងអស់ខ្វល់ខ្វាយនឹងជាទូនាទីរបស់ញោមហើយមិនមែនខុសច្បាប់អីទេនៅក្នុងវត្តក្រៅវត្តនៅផ្ទះការងារអីក៏ដោយគឺថាយើងនិយាយដើម្បីកែប្រែប្រទេសជាតិសង្គមជាតិឲ្យវាប្រសើរបាទហើយបើយើងមិននិយាយយើងលះបង់ទូនាទីលះបង់សិទ្ធិរបស់យើងនៅក្នុងការនិយាយស្ដីការបញ្ចេញមតិការជំរុញប្រទេសជាតិឲ្យដើរទៅរកសុខសន្តិភាពការរីកចម្រើនពិតប្រាកដនឹងឯង
នៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនាក៏ព្រះសម្មាសម្ពុទ្ធសម្បីទៅលោកដែលជាម្ចាស់ធម៌ត្រាស់ដឹងនៅអរិយសច្ច4ស្វែងរកធម៌ពិតប្រាកដនៅក្នុងលោកនឹងដើម្បីឲ្យរួចផុតនៅសេចក្តីទុក្ខក៏ព្រះអង្គមិនដែលហាមឃាត់អ្នកដទៃមិនឲ្យរិះគន់ដែរពេលដែលព្រះអង្គសម្ដែងធម៌ទេសនាអ្នកដែលស្ដាប់មានទូនាទីដើម្បីនឹងស្ដាប់ហើយយកទៅគិតយកទៅពិចារណាស្របតាមឬក៏មិនស្របតាមស្រេចលើអ្នកស្ដាប់ដូច្នេះជាសិទ្ធិសេរីភាពពេញលេញរបស់យើងគ្រប់គ្នាតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាលោកឃើញធម៌យ៉ាងណាក៏ដោយក៏មិនដែលបខំណាឲ្យជឿដែរត្រូវតែជឿបើមិនជឿទេណាឯងខ្លាចទៅជាអរណតាឯងអញ្ចឹងគឺថាមិនបានជាទ្រឹស្ដីពុទ្ធសាសនាអញ្ចឹងណាអញ្ចឹងស្ដាប់ពិចារណាហើយប្រតិបត្តិតាមឃើញផលផ្លែផ្កាសុខចម្រើនអីយ៉ាងណាយ៉ាងណាធ្វើតាមទៅហើយបើថាមិនឃើញផលមិនបានសុខអីទេឃើញតែទុក្ខមិនប្រតិបត្តិតាមក៏តាមសទ្ធារបស់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដូចជាញាតិញោមពុទ្ធបរិស័ទអញ្ជើញមកវត្តថ្ងៃនេះខំប្រឹងរៀបចំខ្លួននឹងយូរថ្ងៃណាមកហើយចាំឲ្យទៅដល់ថ្ងៃសិលអញ្ជើញមកមានពីណាបខំទេគឺអត់មានអ្នកណាមួយបខំញោមទេញោមធ្វើដោយខ្លួនឯងឃើញបន់ឃើញកសលឃើញសេចក្តីសុខដោយខ្លួនឯងឃើញថាផ្លូវជាផ្លូវល្អសម្រាប់យទីពឹងរបស់ខ្លួននៅក្នុងពេលដែលខ្លួនឯងអស់បន់អស់កសលឬក៏នៅពេលដែលខ្លួនឯងមានជីវិតនៅឡើយព្រោះបន់កសលជួយញោមអប់រំចិត្តកាយវិចារដើម្បីសេចក្តីសុខនៅក្នុងបច្ចុប្បន្នអនាគតជាតិនេះនិងជាតិក្រោយឲ្យបន់ឲ្យផលឲ្យសុខរហូតតទៅសម្រាប់ញោមគ្រប់គ្នាដែលប្រតិបត្តិធម៌ប្រៀបបីដូចជាឆាត់កាលណាបើញោមទទូញោមបាត់ក្តៅញោមបាត់ភ្លៀងទទឹកហើយបើថាញោមមិនទទូទេភ្លៀងនឹងវាទឹកហើយក្តៅក៏ចេះតែក្តៅអញ្ចឹងញោមប្រតិបត្តិអប់រំកាយវិការចិត្តធ្វើទានរក្សាសោភិវឌ្ឍញោមដឹងខ្លួនឯងហើយបើញោមដឹងខ្លួនឯងថាប្រតិបត្តិធម៌ជឿធម៌ឆ្លាញ់ធម៌តើមានផលយ៉ាងណាសម្រាប់ជីវិតខ្លួនឯងប្រែប្រួលយ៉ាងណាដូចញោមកំសែងអានបត្រៃវិដកឃើញខ្លួនឯងផ្ទាល់ថាខ្លួនឯងពីមុនយ៉ាងម៉េចឥឡូវនឹងយ៉ាងម៉េចបើញោមផ្សេងក៏អញ្ចឹងដែរស្ដាប់ធម៌ទេសនាយូរយូរទៅជួធម៌គិតថាឃើញថារសនៃព្រះធម៌នឹងមានតម្លៃសម្រាប់ជីវិតញោមនឹងយ៉ាងណាហើយកាលណាបើធម៌មាននៅក្នុងជីវិតញោមហើយធម៌នឹងចេះតែធ្វើឲ្យខ្លួនញោមចម្រើនទៅហើយចង់ឲ្យអ្នកដទៃនឹងយល់ធម៌ស្ដាប់ធម៌ដូចជាញោមចឹងដែរព្រោះនឹងតម្លៃនៃធម៌នាំឲ្យយើងសុខនាំឲ្យយើងស្ងប់នាំឲ្យយើងមិនខ្វល់ខ្វាយរឿងរ៉ាវផ្សេងច្រើននាំឲ្យយើងគិតធ្វើតែអំពើល្អដូចជាយើងគិតអំពីប្រទេសជាតិហ្នឹងក៏ជាបុណ្យដែរញោមហើយអីបានថាបុណ្យពីព្រោះយើងគិតឲ្យប្រទេសជាតិរីកចម្រើនយើងគិតឲ្យប្រទេសជាតិសុខសប្បាយយើងគិតឲ្យប្រទេសជាតិហ្នឹងសុខសន្តិភាពមិនមានការធ្វើបាបគ្នាទៅវិញទៅមកឲ្យសុខទាំងអស់គ្នារីកចម្រើនទាំងអស់គ្នាចឹងទៅអញ្ចឹងការគិតប៉ុណ្ណឹងអាណិតដល់អ្នកតីប៉ុណ្ណឹងយួរស
ុខទុក្ខរបស់អ្នកដតីប៉ុណ្ណឹងបុណ្យវាកើតឡើងហើយបុណ្យកើតឡើងតាមណាទី1តាមចិត្តរបស់ញោមណាញោមគិតអាណិតដល់អ្នកដតីដល់ប្រទេសជាតិហ្នឹងហ្នឹងបុណ្យវាកើតឡើងតាមចិត្តហើយញោមនិយាយនៅពាក្យល្អល្អគំនិតល្អល្អចេះជួយស្កើស្គៀលវិភាសាគ្នាដើម្បីធ្វើយ៉ាងណាអាហ្នឹងបុណ្យកើតឡើងពីវាចារបស់ញោមគឺពាក្យសម្ដីហ្នឹងបងបនកាត់ឡើងតាមចិត្តបនកាត់ឡើងតាមកាយបនកាត់ឡើងតាមវិចារអញ្ចឹងយកបងអញ្ចឹងចិត្តយើងគិតល្អក៏កាត់បនសម្ដីយើងល្អក៏កាត់បនការងារល្អក៏កាត់បនបងការងារល្អវិចារល្អសម្ដីល្អគឺជួយចិត្តយើងសង្គ្រោះសន្តោសឲ្យអ្នកដតីបានសុខបានចម្រើនដូចយើងតែយើងឯជាដើមទីយោនៅសហរដ្ឋអាមេរិកគឺបានសុខបានចម្រើនហើយអញ្ចឹងហើយខ្វល់ខ្វាយនៅសុខខ្មែរដើម្បីឲ្យបានសុខបានចម្រើនដូចយើងអញ្ចឹងឬក៏លើសយើងអញ្ចឹងទៅពួកយើងជាពុកជាម្ដាយអាយុចាស់ហើយចាស់ណាស់គិតពីកូនពីចៅពីប្រទេសជាតិអញស្លាប់ទៅនៅកូននៅចៅអញ្ចឹងយល់ក៏ដើម្បីកូនដើម្បីចៅអញ្ចឹងទៅបើគិតអញ្ចឹងគឺថាមនុស្សគ្រប់គ្នាមិនតែខ្មែរជនជាតិណាក៏អញ្ចឹងដែរនេះជាការមួយដ៏ត្រឹមត្រូវបំផុតតាមទ្រឹស្ដីពុទ្ធសាសនាក៏ត្រឹមត្រូវតាមទ្រឹស្ដីនៃសង្គមជាតិនីមួយៗក៏វាត្រឹមត្រូវដែរយើងស្លាប់ទៅឲ្យទៅនៅជាតិអញ្ចឹងណាចាំបានគេហៅថាពុព្វៈបរោះឬក៏វីរៈបរោះវីរៈនារីអ្នកស្នេហាជាតិស្នេហាសាសនាហ្នឹងគេឲ្យឈ្មោះនឹងដ៏ល្អបំផុតសម្រាប់ប្រទេសជាតិរបស់យើងព្រោះយើងថ្ងៃនេះថ្មសូមលើកយករឿងមួយមកសម្ដែងប្រាប់ញោមតទៅទៀតគឺរឿងយក្ខិនីមុខសេះខ្ញុំដែរលឺហ៎យក្ខិនីមុខសេះកណ្ណាមាខ្ញុំឡប់លើរឿងកណ្ណាមាមកសេះយល់ណាកណ្ណាមាមកឡប់មើលរឿងហ្នឹងតហើយរឿងយក្ខិនីមកសេះហ្នឹងមាននៅក្នុងគម្ពីរព្រះពុទ្ធសាសនាយើងណាយល់ណាយក្ខិនីគឺយក្សស្រីហើយយក្សស្រីហ្នឹងរូបរាងជាយក្សប៉ុន្តែមុខគាត់គឺសេះយល់ណាតាមទៅតក្បាលគាត់ហ្នឹងមុខគាត់ហ្នឹងគឺសេះអញ្ចឹងគេហៅថាយក្ខិនីមុខសេះភាសាបាលីហៅថាអាសម្មុខៃយក្ខិនីអាសម្មុខៃយក្ខិនីគឺយក្ខិនីមានមុខដូចសេះអញ្ចឹងហើយញោមតាមដានមើលហេតុអីបានជាយក្ខិនីហ្នឹងមានរូបរាងជាយក្សហើយមុខគាត់ដូចសេះនៅក្នុងរឿងហ្នឹងគេប្រាប់យើងថានាងមានខ្លួនជាយក្សហើយមុខជាសេះហ្នឹងដោយសារតែនាងហ្នឹងបានប្រព្រឹត្តវីរិយ3យ៉ាងញោមបើវីរិយ3យ៉ាងវីរិយទី1នាងបានប្រព្រឹត្តក្បត់ស្វាមីទី2នាងបានភូតកុហកហើយទី3នាងបានផឹកសុរាគឺថាជាអ្នកក្បត់ស្វាមីជាអ្នកភូតកុហកជាអ្នកក្រេបទឹកស្រវឹងហើយជាលទ្ធផលគឺនាងបានកើតជាយក្សមានរូបជាយក្សមុខជាសេះអញ្ចឹងរឿងហ្នឹង
នៅក្នុងនគរពេរាណសីមានព្រះរាជាមួយព្រះអង្គអគ្គមហាសីរបស់ព្រះអង្គនឹងបានប្រព្រឹត្តនៅវិរិយទាំង3នឹងគឺថានាងបានក្បត់នឹងព្រះរាជានាងបានភូតកុហកនាងបានផឹកទឹកស្រវឹងពេលដល់ពេលនាងស្លាប់ទៅបានទៅកើតជាសំមុខៃយខិណីនៅក្នុងរូងភ្នំមួយឈ្មោះហៅថាលេណកុហានាងនឹងបានទៅបំរើស្ដេចវេសវាន់អស់រយៈកាល3ឆ្នាំពីស្ដេចវេសវាន់នឹងក៏ឲ្យគោចរភ័ក្រដែលមានបណ្ដោយ30យោជន៍ទទឹង5យោជន៍គោចរភ័ក្រនឹងមានន័យថាទីឋានដែលនាងនឹងនៅគឺមានចម្ងាយបណ្ដោយ30យោជន៍ហើយទទឹង5យោជន៍គឺនាងនឹងបាននៅតែកន្លែងនឹងទេកន្លែងដែលមានចម្ងាយប៉ុណ្ណឹងផុតពីកន្លែងនឹងទៅនាងនឹងមិនអាចទៅណាទេបើមិនអាចចេញទៅណារួចទេព្រោះនៅតែកន្លែងនឹងហើយកន្លែងនឹងនាងមានសិទ្ធគ្រប់យ៉ាងទាំងអស់ដូចជាផ្ទះរបស់ខ្លួនឯងអញ្ចឹងភូមិឋានរបស់ខ្លួនឯងអញ្ចឹងថានាងនឹងអាចចាប់សត្វមរឹតស៊ីអាចចាប់មនុស្សស៊ីបានតាមចិត្តនៅក្នុងរង្វង់ហ្នឹងណាខ្ញុំហ្នឹងហើយថ្ងៃមួយនាងហ្នឹងបានចាប់បរោះកំឡោះម្នាក់ហើយកំឡោះហ្នឹងស្អាតសំរុំនាងស្រឡាញ់អឺហើយតែចាប់កំឡោះនឹងបានក៏បញ្ជិះក៏កំឡោះនឹងហោះទៅរូងភ្នំលេណកុហានៅក្នុងរូងភ្នំនឹងជាមួយនឹងបរោះនឹងខ្លាញ់គ្នាជាប្តីប្រពន្ធទៅណាយមនាងនឹងចិញ្ចឹមបរោះនឹងយក្ខិណីនឹងចិញ្ចឹមស្វាមីនឹងស្វាមីអត់ធ្វើអីទេនៅតែក្នុងរូងភ្នំនឹងឲ្យស្វាមីនៅក្នុងរូងភ្នំហើយចេញទៅរកចំណីអាហារសម្ភារៈផ្សេងផ្សេងមកចិញ្ចឹមថែរក្សាស្វាមីដោយខ្លួនឯងហើយជារៀងរាល់ថ្ងៃនាងនឹងចេញទៅរកចំណីអាហារសម្ភារៈផ្សេងផ្សេងមកចិញ្ចឹមស្វាមីនឹងគឺថាពេលដែលខ្លួនឯងចេញទៅមកមៀលដុំថ្មមួយយ៉ាងធំមកបាត់រូងកុហាហ្នឹងប្តីរត់ចេញបើកុំឲ្យប្តីកំឡោះហ្នឹងរត់ចេញពេលដែលនាងធ្វើអញ្ចឹងគឺនាងខ្លាចស្វាមីរបស់ខ្លួនឯងហ្នឹងរត់ចេញរត់ចោលបាត់ស្វាមីក៏ស្រឡាញ់ខ្លាំងណាស់សុខចិត្តព្រះបងគ្រប់បែបយ៉ាងទាំងអស់ដើម្បីស្វាមីឲ្យតែស្វាមីនៅហ្នឹងហើយមិនទុកចិត្តទេខ្លាចតែរត់ទៀតចិញ្ចឹមថែរក្សាប៉ុណ្ណឹងហើយខ្លាចតែរត់ទៀតណាខ្ញុំហ្នឹងអត់លេបតុកខ្លួនឯងរកក្រក់អាចាប់ពីនាងបានស្វាមីនឹងទៅលែងចាប់មរឹកលែងចាប់មនុស្សទទួលទានដោយមុនតែម្នាក់ឯងហើយគឺថានាងនឹងខំទៅរកចាប់មនុស្ស
ដើម្បីយកសម្លៀកបំពាក់ដើម្បីយកគ្រឿងអលង្ការដើម្បីយកមហោបាហាផ្សេងផ្សេងមានកចិព្រៃជាដើមមកចិញ្ចឹមស្វាមីនឹងអស់រយៈកាលយូរថ្ងៃខែកន្លងមកទៅក៏មានកជាមួយគ្នាយល់មកមានកជាមួយគ្នាហើយកហ្នឹងជាព្រះពោធិសត្វព្រះពោធិសត្វមានន័យថាជាអ្នកសាងបារមីដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដល់ពពុះ10ខែក៏ប្រសូតបុត្រនឹងមកបុត្រនឹងប្រុសណាយមកប្រុសឆ្លាតឆ្លៀសវៃស្រឡាញ់ឪពុកស្រឡាញ់ម្ដាយនឹងខ្លាំងណាស់ប៉ុន្តែដល់កូននឹងពេញវ័យដឹងក្តីក៏បបួលឪពុកនឹងចេញមកក្រៅជាប់នៅក្នុងរូងភ្នំនឹងយូរណាស់ហើយហើយមិនដែលឃើញពន្លឺព្រះអាទិត្យមិនដែលឃើញធម្មជាតិមិនដែលឃើញស្អីស្អីសោះនៅខាងក្រៅតើវាយ៉ាងម៉េចក៏បបួលឪពុកចេញមកក្រៅឪពុកអត់មានកំណត់អីទេកំណត់លើកូនទាំងអស់ហ្នឹងព្រោះកូននឹងក៏មកមៀលដុំថ្មនឹងចេញពីរូងកូហៀនឹងហើយក៏ចេញមកអង្គុយលំហែកាយនៅខាងក្រៅពេលដែលម្ដាយនឹងចេញទៅរកចំណីនិងសម្ភារៈផ្សេងផ្សេងមកគ្រប់គ្រងគ្រួសារនឹងដល់ពេលម្ដាយត្រឡប់មកវិញកូននឹងក៏រហ័សរហួនគោរពម្ដាយហើយប្រាប់ម្ដាយនឹងថាអ្នកម្ដាយខ្ញុំនឹងឪពុកចេញមកក្រៅពីព្រោះនៅខាងក្នុងនឹងងឹតពេកអបសុខខ្លាំងណាស់អញ្ចឹងហើយក៏ចេញមកក្រៅដើម្បីឃើញនៅទិដ្ឋភាពផ្សេងផ្សេងហ្នឹងហើយម្ដាយគ្រាន់តែឃើញឪពុកឃើញកូននៅខាងក្រៅព្រលឹងដឹងនៅណាខ្ញុំភ័យបងភ័យខ្លាចបាត់ហ្នឹងឮកូនថាអញ្ចឹងក៏នៅស្ងៀមបងអត់ហ៊ានថាអីទេនៅស្ងៀមតែម្ដងពូខ្លាចកូនខឹងខ្លាចកូនអន់ចិត្តណាញោមជាពុកម្ដាយគេដឹងណាខំថ្នាក់ថ្នមកូនយ៉ាងណាយ៉ាងណាញោមដឹងណាញោមអញ្ចឹងទៅក៏ព្រមឲ្យស្វាមីនិងកូននៅខាងក្រៅអញ្ចឹងទៅជារៀងរាល់ដងហ្នឹងគឺស្វាមីហើយនិងកូនហ្នឹងតែងតែចេញមកក្រៅពីដែរភរិយានឹងចេញទៅក្រៅរកចំណីហ្នឹងមិនយូរប៉ុន្មានញោមកូននឹងចេះតែឆ្ងល់ថាម្ដាយហេតុអីបានជាមានមុខដូចជាសេះអញ្ចឹងពុកនឹងក៏ប្រាប់ថាអូម្ដាយកូននឹងជាយក្ខិនីមិនមែនជាមនុស្សទេគឺជាយក្ខកូននឹងកូនមនុស្សហើយដល់ពេលស្វាមីស្វាមីមនុស្សប៉ុន្តែម្ដាយយក្ខអញ្ចឹងមកអញ្ចឹងកូននឹងក៏មានចិត្តមួយថាបើម្ដាយយក្ខអញ្ចឹងមិនគួរនៅជាមួយទេគួរតែរួតចោលរួតចេញអំពីម្ដាយនឹងអញ្ចឹងក៏បបួលឪពុកនឹងរួតចោលម្ដាយបបួលឪពុករួតចោលម្ដាយរួតលើកទី1គង់រួតឡាយតាមតួតកណ្ដាលផ្លូវម្ដាយតាមតួនយកវិញដល់រួតលើកទី2ទៀតរួតម្ដាយតាមតួនយកមកវិញហើយដល់រួតម្ដងទៀតគឺថាកូននឹងវាឆ្លាតណាស់ញោម
កូនឆ្លាតចុះហេតុអីបានជាអញរត់មិនរួចពីម្ដាយរបស់អញគិតគិតហើយសួរម្ដាយសួរថាអ្នកម្ដាយចុះភូមិឋានរបស់អ្នកម្ដាយមានចម្ងាយប្រមាណកូននោះចង់ដឹងថាចម្ងាយភូមិឋានរបស់ម្ដាយនឹងមានចម្ងាយប្រមាណហើយផុតពីចម្ងាយនឹងគឺថាម្ដាយអត់មានសិទ្ធិទៅដេញចាប់កូននឹងទៅពុកបានទេកូននឹងចង់ដឹងហើយម្ដាយទោះបីជាដឹងថាកូននឹងចង់រត់ចោលបើម៉ៃនឹងក៏ចង់រត់ចោលនៅតែប្រាប់ញោមអត់ចាប់ផ្លឹកប្រាប់កូននឹងថាភូមិឋានដែលម្ដាយនៅនឹងមានបណ្ដោយ30យោជន៍ទៅតឹង5យោជន៍ហើយផុតពីនឹងទៅម្ដាយមិនអាចទៅណាបានទេថាមិនអាចចេញក្រៅពីបរិវេណភូមិឋានចម្ងាយនឹងបានទេដល់ពេលម្ដាយនឹងប្រាំអញ្ចឹងកូននឹងដឹងមកអញ្ចឹងអញធ្វើយ៉ាងណារួចឲ្យផុតពីចម្ងាយនឹងម្ដាយអញចាប់អញនៅបានណាយល់មកអញ្ចឹងរួចម្ដងហ្នឹងគឺថាកូននឹងឆ្លាតកូននឹងមានកម្លាំងគឺថាឲ្យឪពុកនឹងជីករួតយ៉ាងលឿនណាញោមតាមកំពីនឹងប្រាប់ថារួតលឿនដូចជាខ្យល់អញ្ចឹងខ្យល់លឿនយ៉ាងណាគាត់នឹងរួតលឿនដូចខ្យល់យ៉ាងណាឲ្យឪពុកជីកឲ្យរួតទៅលឿនលឿនទៅដល់ពាក់កណ្ដាលស្ទឹងមួយម្ដាយតាមតួនបាទតាមតួននឹងស្ទឹងនឹងជាព្រំបទួលនៃភូមិឋានរបស់ម្ដាយហើយកូននឹងស្វាមីនឹងរួតផុតព្រំបទួលនឹងហើយចូលទៅដល់ដីម្ខាងទៀតនៅកណ្ដាលស្ទឹងហ្នឹងញោមហើយម្ដាយទៅតួនឃើញពុកនឹងកូននៅកណ្ដាលស្ទឹងអញ្ចឹងក៏អង្វរស្វាមីអង្វរកូននឹងឲ្យត្រឡប់មកវិញយំស្រែកយំស្រែកវល់ស្រែករៀបរាប់គ្រប់បែបយ៉ាងថាខ្លួនគាត់ស្រឡាញ់ស្វាមីស្រឡាញ់កូនយ៉ាងណាយ៉ាងណានៅតែស្វាមីនិងកូនស្ដាប់មិនបានដាច់ខាតត្រូវតែទៅត្រូវតែលាហើយញោមហ្នឹងហើយដឹងថាស្វាមីនិងកូននឹងមិនអាចត្រឡប់មកវិញក៏មានចិត្តនៅតែស្រឡាញ់ស្វាមីនិងកូននឹងអញ្ចឹងហើយក៏សូមឲ្យកូននឹងរៀនវិជ្ជាដែលខ្លួនឯងចេះវិជ្ជាដែលខ្លួនឯងចេះហ្នឹងហៅថាវិជ្ជាចន្ទាមณีយល់មកចន្ទាមณีចន្ទាមณีហ្នឹងមានន័យថាជាវិជ្ជាមានតម្លៃខ្លៃដូចជាកែវមณีផ្នែកខាងផ្លូវចិត្តណាញោមវិជ្ជានឹងកាលណាបើចេះហើយទោះបីជាចោលលួចទ្រព្យសម្បត្តិរបស់យើងនឹងរាប់ឆ្នាំ4 10 20ឆ្នាំយ៉ាងណាក៏ដោយក៏នៅតែរកឃើញគឺថាវិជ្ជាធ្វើឲ្យអ្នកចេះនឹងឃើញสนามជើងចោលនឹងតាមដានสนามជើងនឹងរហូតទៅរកទ្រព្យសម្បត្តិនឹងឃើញនឹងវិជ្ជាចន្ទាមณีនឹងណាខ្ញុំកូននឹងក៏សុខចិត្តរៀនយកវិជ្ជាចន្ទាមณีពីម្ដាយនឹង
ហើយម្ដាយនឹងគិតថាកូនហើយយកវិជានឹងទៅប្រើប្រាស់ទៅពីព្រោះមនុស្សលោកកាលណាបើអត់មានវិជាមិនអាចរស់បានទេមិនអាចបានសុខស្រួលនៅក្នុងការចិញ្ចឹមជីវិតទេអញ្ចឹងហើយគួរតែចេះវិជាមួយវិជានឹងគាត់ឲ្យហៅថាវិជាចន្ទាមនីកូននឹងរៀនចេះចប់សពអំពីម្ដាយនឹងក៏ម្ដាយនឹងសម្លាប់ខ្លួនយកតសម្លាប់ខ្លួនបែកដើមទ្រូងស្លាប់នៅទីនឹងទៅកូនបាត់ដេញអស់អ្វីណាញោមមកឆ្លាញ់កូននឹងខ្លាំងពេកឆ្លាញ់ស្វាមីនឹងខ្លាំងពេកញោមឃើញហើយចិញ្ចឹមខ្លួនឯងគ្រប់បែបយ៉ាងទាំងអស់ឲ្យតែស្វាមីនៅក្នុងរូងកាហានឹងទៅហើយបន្តចិត្តទៀតយកថ្មភ្នំមកកពិតរូងដើម្បីកុំឲ្យស្វាមីនឹងរត់ចោលហើយឡូវទីបំផុតមានកូនជាទីឆ្លាញ់មានស្វាមីជាទីឆ្លាញ់នៅទៅរត់ចោលទៀតសេចក្តីឆ្លាញ់នឹងវាដាក់នៅក្នុងស្វាមីដាក់នៅក្នុងកូននឹងអស់ហើយវាឡើងមាននៅក្នុងខ្លួនឯងណាឡើងឆ្លាញ់ខ្លួនឯងឆ្លាញ់តែគេនៅវិញសេចក្តីឆ្លាញ់ញ៉ាំអីក៏ហ៊ានធ្វើកូនជាទីឆ្លាញ់ប្តីជាទីឆ្លាញ់អូអញ្ចឹងនាងនឹងក៏បែកដំទ្រូងស្លាប់នៅកន្លែងនឹងទៅបន្ទាប់ពីឲ្យចំណេះដឹងទៅដល់កូនរួចហើយហើយកូននោះនឹងស្វាមីក៏ត្រឡប់មកបូជាសពភរិយានឹងម្ដាយទៅបូជារួចហើយក៏រើសឆ្អឹងរើសអីហើយក៏យកផ្កាឈីផ្សេងផ្សេងមកបូជាអតិធិធរិយហើយនឹងមេត្តានឹងទៅណាញោមហើយក៏លាទៅញោមអូលាទៅលាភរិយាលាម្ដាយនឹងទៅព្រោះនៅភាពជាមនុស្សព្រោះនៅភាពជាមនុស្សរហូតតទៅញោមពិចារណារឿងហ្នឹងណាញោមថាមួយណាខុសមួយណាត្រូវគួរធ្វើយ៉ាងម៉េចញោមរឿងហ្នឹងដូចថាមកពីតាមពីមានដៃហ្នឹងគឺកូនសុបាកជើងហ្នឹងចាថារឿងហ្នឹងដូចថាឥឡូវហ្នឹងម្ដាយស្លាប់ក៏ដោយសារស្រឡាញ់កូននឹងប្ដីថាតើកូននឹងប្ដីហ្នឹងបាបដែរហើយឲ្យព្រះអង្គដោះស្រាយសូមនិមន្តកូនជាអ្នកមានបុណ្យទានគឺតោះយើងពិចារណាតាមទ្រឹស្ដីពុទ្ធសាសនាទាំងអស់គ្នាញោមបាបដោយសារយើងធ្វើអំពើអាក្រក់ដោយចេតនាកណ្ដាបុណ្យក៏អញ្ចឹងដែរកណ្ដាបុណ្យបានមកដោយសារយើងធ្វើអំពើល្អដោយចេតនាចេតនាហੰងភិក្ខវេបញ្ញាណੰងមនីយវិខទាំងឡាយបុណ្យកើតឡើងអំពីចេតនាអញ្ចឹងបុណ្យកើតឡើងតាមផ្លូវចិត្តបុណ្យកើតឡើងតាមផ្លូវកាយបុណ្យកើតឡើងតាមផ្លូវវាចាដោយសារចេតនារបស់ញោមបំណងរបស់ញោមដូចជាញោមមកសល់ថ្ងៃនេះគឺញោមមានចេតនាច្បាស់លាស់រឹងមាំថាអាញ់ត្រូវតែមកវត្តមកសូត្រធម៌មកប្រគេនចង្ហាន់លោកមកស្ដាប់ធម៌ទេសនាមកចែកបុណ្យចែកកុសលដល់បុព្វការីជួនរបស់ខ្លួនញោមមានចេតនាអញ្ចឹងគឺញោមបានបុណ្យប៉ិនប្រកប
ប៉ុន្តែបងយំមកវត្តដែរប៉ុន្តែអត់មានចេតនាធ្វើបុណ្យទេមកឃើញតែវត្តឃើញតែលោកអញ្ចឹងទៅអត់មានចេតនាគឺអត់បានបុណ្យទេបាបក៏អញ្ចឹងដែរយំមកបាបក៏អញ្ចឹងដែរកាលណាបងយំធ្វើអំពើអាក្រក់ក៏ដោយប៉ុន្តែអត់មានចេតនាគឺអត់បាបទេដូចជាញោមដើរពីផ្ទះមកវត្តញោមជន់សាច់សម៉ោចទាំងអាញោមដកទាំងហើមទៅអាចសត្វល្អិតនឹងចូលក្នុងច្មោះស្លាប់ទៅណាញោមគឺញោមអត់បាបទេពីព្រោះញោមគ្មានចេតនាដើម្បីសម្លាប់សត្វនឹងញោមហ៎ហើយរឿងស្វាមីនិងកូនប្រុសរបស់សមុខខៃយគិណីនឹងมันមានចេតនាសម្លាប់ភរិយានិងម្ដាយនឹងទេប៉ុន្តែមានចេតនារួចចោលណាញោមហ៎មានចេតនារួចចោលมันមានចេតនាសម្លាប់ទេហើយដោយសារតែនាងនឹងមានសេចក្តីស្រឡាញ់ទាំងអស់ដាក់ទៅលើកូនដាក់ទៅលើស្វាមីលែងមានសេចក្តីស្រឡាញ់ចំពោះជីវិតខ្លួនឯងក៏បែកទ្រូងស្លាប់ទៅហើយបែកទ្រូងនឹងស្វាមីហើយនឹងកូនក៏មិនដឹងដែរពីព្រោះនៅម្ខាងនោះនៅត្រើយម្ខាងនោះអត់ដឹងផងអូសត្វតែឃើញស្លាប់ទៅកណាហើយញោមមកតែឃើញស្លាប់ទៅដល់ពេលគាត់ស្លាប់ក៏ត្រឡប់មកយកសពនឹងបូជាអូរៀបរើសអធិធិធស្រួលវួលហើយយកការជីផ្សេងផ្សេងមកបូជាអធិធិធនឹងគ្រប់អធិធិធនឹងណាញោមមកក៏ដូចនេះស្វាមីនិងកូននឹងអត់មានចេតនាសម្លាប់ភរិយានិងម្ដាយទេគាត់តែមានចេតនារួចចោលបាទចាំប្រាប់ព្រះសត្វឲ្យដឹងពីមិនខ្លួនចាប់គេមកពុកក្នុងរូបស្អីអញ្ចឹងមានន័យថាអត់បាបទេណាអត់មានចេតនាបាទហើយមួយទៀតយោមភាពមានប្រសាសន៍ថាមកពីកម្មនាងនឹងអូប៉ិតមែនហើយយោមព្រះស្ដីពុទ្ធសាសនារបស់យើងនឹងគឺជឿទៅលើកម្មហ្នឹងឯងជឿទៅលើកម្មកម្មសកោមហិកម្មរបស់ខ្លួនឯងកម្មជាតិយាតបអញ្ចឹងកម្មរបស់នាងហ្នឹងក៏ជាកម្មរបស់ស្វាមីក៏ជាកម្មរបស់កូនហ្នឹងដែរអូមានកម្មជាមួយគ្នាអូមានកម្មជាមួយគ្នាបានជួបគ្នាកាលពីជាតិមុនបានធ្វើជាអគ្គមហាសីហើយប្រព្រឹត្តខុសនៅវីរៈ3ក៏คล้ายទៅជាយក្សមានមុខដូចសេះហើយកូននោះបានមកកើតនៅក្នុងផ្ទៃនៃសមុខខៃយគិណីជាបុណ្យមួយដែរមិនកូនធម្មតាគឺជាព្រះពោធិសត្វណាយំហ៎ព្រោះប៉ុន្តែកូននឹងមិនបានឃើញជួយម្ដាយទេជួយឪពុកបាទបាទជួយឪពុកប៉ុន្តែឪពុកនឹងការនៅជាមួយយក្សខេណីក៏មិនពិបាកអីទេបាទឪពុកនឹងមិនពិបាកហើយកូននឹងក៏មិនពិបាកបាទក៏មិនពិបាកទេខែរសារហូតចាំតែអត់ចាំទឹកដីនឹងកូនទៀតបាទនាងនឹងថារសារការពារគ្រប់បែបយ៉ាងទាំងអស់តាមពិតនឹងឪពុកអត់ដឹងថាប្រពន្ធនឹងយក្សខេណីផងមើលទៅដឹងណាឪពុកដឹងតាដឹងទេអត់ទេសតើព្រោះឪពុកនឹងសមុខយគ្គិណីនឹងបានចាប់យកមកធ្វើជាស្វាមីធម្មតានាងចាប់មនុស្សយកមកស៊ី
យកមកស៊ីចាប់មឹកគីមឹកគាយកមកស៊ីក៏ដល់ពេលឃើញបរោះហ្នឹងស្អាតហើយមានសៃឆ្លាញ់បរោះហ្នឹងចង់បានធ្វើជាស្វាមីហើយយកទៅចិញ្ចឹមថែរក្សាគ្រប់បែបយ៉ាងទាំងអស់បរោះហ្នឹងក៏ឆ្លាញ់នាងហ្នឹងទៅបរោះហ្នឹងមិនលឺថាឆ្លាញ់នេះក៏មិនលឺថាឆ្លាញ់ប៉ុន្តែបានគ្នាជាប្តីប្រពន្ធហ្នឹងចាំណាយ៉ាក់នឹងលោះតែនាងក៏ដែរសាមានកម្មវិជារបស់មានកម្មគ្នាណាមិនមែនទេតែមានកម្មនឹងបំជួបគ្នាជិបជប៉ុនគ្នាខ្លីមកចាប់មានកម្មនឹងគ្នាតើនៅក្នុងរឿងហ្នឹងជាអំពីការប្រព្រឹត្តខុសនៅវិរិយ3គឺបានផលអញ្ចឹងណាញោមហើយមួយទៀតបញ្ជាក់អំពីមនុស្សហើយនឹងយៈនៅជាមួយគ្នាមនុស្សហើយនឹងយៈនៅជាមួយគ្នានៅជាមួយគ្នាអកាតយៈដឹងថាប្តីនឹងនឹងរួតអញ្ចឹងហើយខំមកមានដុំថ្មមកផ្ចិតរួនដើម្បីកុំឲ្យរួតបានព្រោះដឹងថាមិនត្រូវជាតិគ្នាមិនត្រូវធៀបគ្នាណាយល់មើលចាំបាត់ចឹងចេះតែនៅព្រះគ្នាចេះនៅទៅហ្នឹងហើយហើយកូនមកកូនមនុស្សទៀតអាកូនយៈបើសិនឯកូនយៈហើយនៅខាងយៈហ្នឹងយល់មើលតើអាកូនមនុស្សដល់ពេលកូនមនុស្សទៅនៅខាងឪពុកព្រោះឪពុកមនុស្សរត់រួចដោយសារកូននាំមុខចឹងហ្នឹងហើយចឹងជួយឪពុកនឹងរួចណាចេញពីយៈគិណីហើយសេចក្តីហ្នឹងយើងអាចពិចារណាមើលឃើញចាក់ស្ដែងនៅក្នុងជីវិតយើងសពថ្ងៃទី1កាលណាបើយើងមានធៀបមិនត្រូវគ្នាណាញោមក៏មានធៀបមិនត្រូវគ្នាស្វាមីភរិយាឬក៏កូនហ្នឹងមិនត្រូវគ្នាគឺថានៅមានកាលដែរទោះបីជាធ្វើអំពើល្អច្រើនយ៉ាងណាក៏ដោយណាញោមធ្វើអំពើល្អច្រើនយ៉ាងណាក៏ដោយដល់គ្នាហ្នឹងក៏មើលមិនឃើញអំពើល្អហ្នឹងមិនអាចតេទៀងចាប់ចិត្តជាប់យើងបានណាគឺថាយើងនឹងសម្រេចចិត្តរួតចេញមកអត់នៅជាមួយទេអូសាមីភរិយាកូនប្រុសកូនស្រីឬក៏អ្នកដតីណាមួយកាលណាបំមានធាតខុសគ្នាគឺនៅជាមួយគ្នាមិនបានមកធាតខុសគ្នាជាតិខុសគ្នាឬក៏គំនិតខុសគ្នាណាញោមផ្នែកខាងនយោបាយអញ្ចឹងណាញោមថាមានមនោគមវិជ្ជាខុសគ្នាគឺថាមិនអាចនៅក្នុងក្រុមនឹងបានទេបាទត្រូវតែចាក់ចេញពីក្រុមនឹងទៅរកក្រុមផ្សេងទៀតហើយបច្ចុប្បន្នការគេមិនត្រូវគ្នាបានគេនៅក្នុងក្រុមដើម្បីធ្វើការដើម្បីសម្រាប់យើងក៏មានដែរព្រោះអញ្ចឹងសូមបញ្ជាក់ប៉ុណ្ណឹងចុះហើយក៏ដល់ពេលវេលាដែរយើងសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានធ្វើទានដល់សាសនាព្រះរាជាបានបំពេញនៅអាមិសទានធម្មទានថ្ងៃនេះប្រមូលអតិជួនទៅដល់ពុទ្ធបរិជនមានចិត្តាបៃតាជាដូចថាយេតិកាទាំង7ដានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយសូមឲ្យលោកទាំងអស់បានទទួលនៅផ
លបុណ្យគ្រប់ជុំគ្នាបានរួចផុតពីទុក្ខទុកយ៉ាងបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយហើយញោមទាំងអស់គ្នាក្រុមគ្រួសារកូនចៅបងប្អូនញាតិមិត្តជិតឆ្ងាយប្រសូមបានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការជួបវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានមានប្រាថ្នានូវសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអាខានឡាធម៌សុខសាធុមកទេសនាច្រើន